ប្រសូមជំរាបសួរបងបងប្អូនសាយយេថ្មី។បាទថ្ងៃនេះខ្ញុំបានតំណាងក្រុម NBC ក៏មានប្រធានបតបាទទស្សនៈសុខភាពរបស់ក្រុម NBC មួយទៀតលើកយកមកជំរាបជូនបងបងប្អូនដើម្បីជាការដាស់តឿនក្រៅរំលឹកមនុស្សកើតមកភ្ជាប់ជាមួយនឹងជំងឺពីរយ៉ាង។ទីមួយគឺជំងឺផ្លូវចិត្តទី2គឺជំងឺផ្លូវកាយ។ មានតែចំណេះដឹងទេដែលអាចដោះស្រាយជំងឺទាំងអស់នេះបានឬក៏ទប់ទល់ជាមួយជំងឺទាំងអស់នេះបានបាទអញ្ចឹងនេះជាទស្សនៈមួយដែលខេមាតលើកឡើងចែកជួនជាការដាស់តឿនដល់បងប្អូនៗដើម្បីឲ្យបានយល់ដឹងពីជំងឺពិតប្រាកដមនុស្សកើតមកភ្ជាប់ជាមួយនឹងជំងឺ២យ៉ាងទី១ជំងឺផ្លូវចិត្តទី២ជំងឺផ្លូវកាយដើម្បីដោះស្រាយជំងឺទាំងពីរហ្នឹងមានតែចំណេះដឹង ក្រៅពីចំណេះដឹងដោះស្រ័យបានទេបាទមនុស្សជាទូទៅសពថ្ងៃនេះតែយល់ថាខ្លួនឯងនឹងអត់មានជំងឺអាការៈដែលយល់ថាខ្លួនឯងអត់មានជំងឺនឹងវានាំឲ្យมันបានគិតគូมันបានថែទាំប៉ុន្តែការយល់នឹងគឺយល់ខុសមិនយល់ត្រូវថាខ្លួនឯងអត់ជំងឺនឹងយល់ត្រូវទេណាណាយល់នឹងយល់ខុសទេព្រោះជាធម្មជាតិជាធម្មជាតិនឹងមនុស្សនឹងវាមានមានជំងឺក្នុងខ្លួនហើយកើតមក អីមូលហេតុអីបើយើងអះអាងថាមានជំងឺឥឡូវនិយាយពីជំងឺផ្លូវចិត្តអឺជំងឺផ្លូវចិត្តយើងដឹងហើយយើងយើងចេះខឹងទេចេះចេះបាក់ទឹកចិត្តទេចេះបបាក់ចិត្តទេចេះអឺណែមួម៉ៅវិញណាចេះអឺឈឺចិត្តទេណាចម្លើយមួយថាចេះណាអាចចេះហ្នឹងហើយ អាយចេះនឹងហើយដែលគេហៅថាមានជំងឺផ្លូវចិត្តគេណាបាទឃើញគេអ្នកដែលមានជំងឺផ្លូវចិត្តហើយរហូតដល់ដល់គេហៅថា dementia way អ៊ីចឹងទៅស្គួតចឹងទៅសរសៃប៉ាសាទចឹងទៅគេណាអានោះវាពាក់ព័ន្ធនឹងផ្លូវចិត្តនឹងឯងអញ្ចឹងជំងឺផ្លូវចិត្តនេះអ្នកណាក៏មានដែរកើតមកមិនមានចិត្តស្រាប់ណាដោយយើងច្រើនតែនិយាយលេងផងពិតផងថាកើតមកយំមកក្មេងគេណាយំមកខឹង ណែអីបើមិនបានវាចេះខឹងមិនទាន់ដឹងអីផងមិនចេះខឹងវាមានជំងឺផ្លូវចិត្តពីកំណើតមកបាទដល់អញ្ចឹងនិយាយពីជំងឺផ្លូវកាយជំងឺផ្លូវកាយនេះអ្នកណាក៏មានដែរគ្រាន់តែវាមិនទាន់ផ្ទុះបាទវាមិនទាន់ផ្ទុះសង្គ្រោះបន្តបាទបើរឿងថាអត់មានអត់ទេគឺមានរួចស្រេចហើយបើមិនជឿតផលិតបើมันខ ساوي នេះសោយនោះតែខ ساوي ហ្នឹងហើយដែលប្រឈមនឹង ប្រជុំនឹងຊື່បណ្ណកອນទៅវាមិនតាន់វាវានៅវានៅពេលវេលាបន្តថែមទៀតដែលយើងត្រូវសន្សំការខោយសន្សំការឈឺនឹងបាទហើយវាគុំទៅដល់ពេលដែលយើងត្រូវឈឺទេដល់គុំដល់ពេលហើយបើມັນថ្ងៃហ្នឹងស្អែកបើມັນស្អែកខានស្អែកណាបើມັນខានស្អែកអតីតក្រោយបើមិនអតីតក្រោយគឺខែក្រោយឆ្នាំក្រោយ10ឆ្នាំក្រោយ20ឆ្នាំក្រោយវាត្រូវតែឈឺអាហ្នឹងវាជារឿងធម្មជាតិរបស់មនុស្សម្នេញម្នេញយល់ទេ កុំយល់ថាខ្លួនឯងនឹងអត់មានជំងឺខុសហើយអ្នកណាយល់ថាខ្លួនឯងនឹងអត់មានជំងឺអ្នកនោះគឺខុសឆ្លាសទៅបងអ្នកដែលយល់អញ្ចឹងមានន័យថាណັ້ນនឹងគឺកិច្ចဝេះកិច្ចဝេះពីកាពីកាថែទាំសុខភាពបាទហើយកិច្ចมันបានទេទោះបីគាត់កិច្ចဝេះមិនឯងក៏មិនបានដែរវាគង់តែគាត់ឈឺតែរឿងពិតវាអញ្ចឹងទាំងខ្ញុំបាទក៏ដោយទាំងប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 ្អូនទាំងអស់ក៏ដោយគឺមិនមុននឹងក្រោយគឺត្រូវតែឈឺដាក់ខាត គាត់តែឈឺនេះឈឺនោះវាខុសៗគ្នាវាអាស្រ័យទៅលើភាពត្រុតត្រោមនៃរាងកាយផ្នែកណាមួយរបស់មនុស្សយើងរៀងៗខ្លួនឃើញទេអញ្ចឹងនេះគឺត្រូវទៅទទួលស្គាល់ការទទួលស្គាល់ការពិតថាមនុស្សយើងវាមានជំងឺផ្លូវកាយនិងផ្លូវចិត្តតើបវាកើតនៅមានអារម្មណ៍កើតនៅមានចិត្តដើម្បីឲ្យយើងថែទាំដើម្បីឲ្យយើងការពារហើយបើស្អិនតែយើងយល់ថាយើងអត់ជំងឺហ្នឹងយើងសុខสบายតឡូតនឹងអိုင်း គ្មាន <Geschants> ខ <premier flying quotenotplayer> met... ្វល់ពីរឿងកាយពីគ្មានខ្វល់ពីរឿងថែតមកអីទេឃើញទេអាកាមិនខ្វល់នេះណាអាកាមិនខ្វល់នឹងអីដែលជាបញ្ហាពីព្រោះជំងឺវាវាមិនអឺរងចាំឲ្យយើងខ្វល់មិនខ្វល់អីណាវានឹងតមាននៅក្នុងរាងកាយប្រព័ន្ធរាងកាយទាំងមូលរបស់យើងវានឹងខ្សោយម្ដងបន្តិចម្ដងបន្តិច កោសិការបស់យើងវានឹងចុះខោយម្ដងបន្តិចម្ដងបន្តិចរហូតដល់ដំណាក់កាលណាមួយដែលវាផ្ទុះទៅជាជំងឺឃើញទេអានេះហើយដែលដែលជារឿងដែលយើងគួរគួរគិតគូរប្រព័ន្ធឈាមរត់របស់យើងវាទ្រត់ទ្រោមម្ដងបន្តិចម្ដងបន្តិចរហូតដល់ដំណាក់កាលដែលយើងមានជំងឺខូចប្រព័ន្ធឈាមរត់ដូចជាលើសឈាមដូចជាបេះដូងដូចជាស្ពឹកសពន្ធឈឺក្បាលវិលមុខឯជាដាម្លាក់ យ៉ាងសរុបរួមទៅថាមនុស្សម្នាក់ម្នាក់គឺមានជំងឺហើយជំងឺផ្លូវចិត្តក៏មានជំងឺផ្លូវកាយក៏មានដើម្បីទប់ទល់កុំឲ្យវាដាពេកកុំឲ្យវារងគ្រោះពេកមានតែចំណេះដឹងទេតើអត់ចំណេះដឹងគឺយ៉ាប់ហើយចំណេះដឹងនិយាយពីរឿងជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តក៏យើងត្រូវមានចំណេះដឹងក្នុងការដោះស្រាយដែរក្នុងការទប់ទល់ដែរឃើញទេបើយើងអត់បានរៀនវាអត់បានយល់វា អានឹងវាអាចនឹងរងគ្រោះធ្ងន់ណាផ្លូវចិត្តហ្នឹងឃើញឯងឃើញមានអ្នករហូតដល់ខឹងចិត្តរងគ្រោះខឹងឆេវឆាវក្រោលបាក់ទឹកចិត្តរហូតដល់លោតលើស្ពានលោតអីហ្នឹងអានឹងដោយសារអីដោយសារគាត់វាអាចមានជំនាញមានចំណេះនៅក្នុងការទប់ទល់ជាមួយនឹងជំងឺផ្លូវចិត្តឃើញណាគាត់អាចបានរៀនសូត្រណាគាត់បတ်ពីសੌតស្ទើបတ်ពីសੌតខ្មែងខ្ចីណាគាត់មិនបានរៀនបានស្តាប់ nên ចឹងយើងត្រូវរៀនបើយើងចង់ឈ្នះបើយើងចង់ទប់ទល់យើងត្រូវរៀនរៀនវិជ្ជានៅក្នុងការទប់ទល់ជាមួយនឹងជំងឺផ្លូវចិត្តហ្នឹងហ្នឹងតើយើងរៀនវិជ្ជាផ្នែកខាងធរអាផ្នែកខាងអឺស្ដាប់បាទស្ដាប់លោកទេស្ដាប់អឺលោកគ្រូអក្យបណ្ឌិតបុត្រសវងស្ដាប់អឺប្រសងអឺធមេអាចារ្យជាច្រើនទៀតទៅដើម្បីឲ្យយើងបានយល់ ឲកើននូវចំណេះក្នុងការតុបតលជាមួយនឹងជំងឺផ្លូវចិត្តណែតាល់យើងស្ដាប់យើងរៀនអានហ្នឹងបានយើងចេះបើយើងមិនស្ដាប់យើងរៀនយើងចេះតែមិនកើតហ្នឹងហ្នឹងអាចតុបតលបានហើយសន្សំស្ដាប់ហ្នឹងមិនមែនស្ដាប់មួយថ្ងៃពីរថ្ងៃចេះទេសន្សំបន្តិចៗហ្នឹងខ្ញុំខ្ញុំណែនាំណែអោចំណេះផ្លូវកាយផ្លូវកាយក៏យើងត្រូវរៀនដែរណែអាផ្លូវចិត្តក៏ត្រូវរៀនអាផ្លូវកាយក៏ត្រូវរៀនណែត្រូវរៀនទាំងអស់កើតមកមនុស្សនេះគឺត្រូវតែតុបតលត្រូវរៀនបើមិនរៀនទេគឺអត់ចេះ អីមិនមែនថាអត់រៀនហើយគេចផុតទេណាគេចមិនផុតទេអញ្ចឹងយើងរៀននេះដើម្បីទប់ទល់កុំឲ្យវាដាពេកចំណែកផ្លូវកាយបាទរាល់សុខភាពទាំងអស់ហ្នឹងគឺដូចបានលើកឡើងកន្លងមកអញ្ចឹងថាមនុស្សម្នាក់ម្នាក់ហ្នឹងគឺអាចបាទអាចមានសមត្ថភាពនៅក្នុងការថែទាំក្នុងការការពារជំងឺស្ទើរតែគ្រប់មុខបានប៉ុន្តែវានៅត្រូវការចំណេះដឹង ហើយដើម្បីឲ្យមានចំណេះដឹងតើស្ដាប់តដែលតើរៀនតដែលគិច្ចមិនផុតអំពីការរៀននិងការស្ដាប់ការស្វែងយល់នោះទេបងៗប្រពន្ធអាចស្វែងយល់អាចសិក្សាស្រាវជ្រាវណាព្រោះឥឡូវនេះប្រព័ន្ធនេះដំណើរងាយស្រួលទេມັນពិបាកទេបាទព្រោះមានមានអ្នកឯកទេសមានអ្នកជំនាញផ្នែកខាងសុខភាពច្រើនណាយើងអាចស្ដាប់ក្រុមមនុស្សទាំងអស់ដែលគេនិយាយដែលគេណែនាំដែលគេបង្បង្បង្កើតចំណេះដឹងឲ្យយើងបានណា ឥ <mí> ឡូវនេះបងបងប្អូនៗអាចចូលមើលប្រសិនបើមានបំណងចង់ចេះចង់ដឹងផ្នែកខាងសុខភាពអាចចូលមើលនៅ YouTube របស់ក្រុមនេះ ABC ដែលមានឈ្មោះហៅថា ABC ពន្លឺសុខភាព ABC ជាពាក្យសាអង់គ្លេសហើយដក clear ទៅពន្លឺសុខភាពនេះគឺជា Channel YouTube របស់ក្រុមនេះ ABC បងបងប្អូនៗចំណាយពេលមួយថ្ងៃតិចមួយថ្ងៃតិច មកមកមកជាពិសេសពេលយប់ឡើងអីហ្នឹងយើងអាចស្ដាប់ទៅដើម្បីស្វែងយល់ពីព្រោះបើយើងមិនស្វែងទេថ្ងៃក្រោយគឺយើងមិនដឹងតរន័យណាទេបាទពេលពេលដែលយើងកើតបញ្ហាយើងមិនដឹងតរន័យណាទេហើយយើងមិនដឹងទេរੋណែណាដែលជាអ្នកជួយក្នុងការពិគ្រោះយោបល់ផ្ដាល់ជាចំណេះណាប្រឹក្សាយោបល់ឲ្យបានទេណាអញ្ចឹងហើយទាល់តែយើងចេះទាល់តែយើងដឹងណាដើម្បីចេះដើម្បីដឹងដើម្បីយល់មានតែស្ដាប់ហ្នឹងឯង ແລະអញ្ចឹងអញ្ជើញទស្សនានៅ Channel YouTube Channel YouTube Box Khmer MBC គឺ ABC ពលិសុខភាពបាទសូមអរគុណ